Please click subscribe and click ring to get new videos. Susday lolosrey net ning kenya som akon lung net da ban baak srap ka phsai vichu barang antrachit RFI នៅ ពេល នេះ ម៉ោង 7 យប់ កម្មវិធី ព័ត៌មាន ដោយ ប៉ុន សុភ័ណ្ឌ ប្រសិទ្ធភាព អាមេរិក អនុម័ត ថវិកា ដោយ គ្មាន ស្ទង់ ចំណាយ មក កម្ពុជា សាលា ឧត្តរ នឹង បើក សវនកម្ម លើ បណ្ដឹង ប្រចាំ នីតិវិធី នៃ ការ ពន្យា ពេល ឃុំ ខ្លួន លោក កឹម សុខា 6 ខែ ទៀត គុណភាព ដី ធ្លាក់ ចុះ ខ្លាំង គួរ ឲ្យ បារម្ភ ជីវិត មនុស្ស ជាតិ និង ជីវៈ ចម្រុះ អាច នឹង ជួប គ្រោះ ថ្នាក់ នៅ បារាំង អនុភាព ថវិកា ជាតិ មាន អត្រា ក្រោម 3% ដែល ជា កម្រិត កំណត់ ដោយ សហភាព អឺរ៉ុប រដ្ឋាភិបាល ម៉ាឡេស៊ី ដាក់ ជូន ពង្រៀង ច្បាប់ ថ្មី មួយ ដល់ សភា ដែល នឹង ដាក់ ទោស ចំនួន 10 ឆ្នាំ ដល់ ជន ណា ធ្វើ ការ ផ្សព្វផ្សាយ ព័ត៌មាន មិន ពិត RFI ប្រសិទ្ធភាពសហរដ្ឋអាមេរិក បាន អនុម័ត សំណើ ថវិកា ចំណាយ ចំនួន 1.3000 លាន ដុល្លារ ប៉ុន្តែ មិន មាន ឃើញ រាប់ បញ្ចូល អំពី ជំនួយ មក កាន់ កម្ពុជា នោះ ទេ ខណៈ ដែល មិន ទាន់ មាន ការ ដោះ លែង អ្នក ទស្សន នយោបាយ និង អនុញ្ញាត ឲ្យ គណៈបក ប្រឆាំង ដំណើរ ការ ឡើង វិញ នោះ ប៉ុន្តែ មន្ត្រី គណៈបក កាន់ អំណាច អះអាង ថា អាមេរិក មិន មែន កាត់ ជំនួយ តែ មក រដ្ឋាភិបាល កម្ពុជា ម្នាក់ ឯង នោះ ទេ គឺ អាមេរិក កាត់ ទាំង ជំនួយ ទៅ អង្គការ សហប្រជាជាតិ ផង ដែរ អង្គបន្ថនលំអិតព័ត៌មានការអនុម័តសំណើថវិកាដោយប្រសិទ្ធភាពអាមេរិកកាលពីថ្ងៃសុក្រហើយទៅតែមានការផ្សព្វផ្សាយតាមកាសែតព្រំព្រៀបនៅថ្ងៃច័ន្ទនេះគឺមិនមានជំនួយសម្រាប់ផ្ដល់ឲ្យរដ្ឋាភិបាលកម្ពុជានោះទេគឺលុះត្រាតែក្រសួងការបរទេសអាមេរិកបានរាយការណ៍ថាកម្ពុជាកំពុងចាត់វិធានការឲ្យមានប្រសិទ្ធភាពដើម្បីគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យ រដ្ឋាភិបាលកម្ពុជាបើកជំហរ បាទទោះជាយ៉ាងណាក៏ដោយការផ្ដោតជំនួយរបស់អាមេរិកនឹងនៅតែបន្តសម្រាប់កម្មវិធីប្រជាធិបតេយ្យនៅក្នុងកិច្ចការស្រាវជ្រាវនិងការអប់រំជំវិញរឿងរ៉ាវក្នុងរបបខ្មែរក្រហមក៏ប៉ុន្តែមិនរាប់បញ្ចូលរឿងស្លាកដីខ្មែរក្រហមនោះទេ លោកសុកអេសានអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចមិនបានភ្ញាក់ផ្អើលចំពោះការកាត់ផ្ដាច់ជំនួយរបស់អាមេរិកមកកាន់កម្ពុជានោះទេ មិនភ្ញាក់ផ្អើលដោយលោកបានដឹងពីជំហរបែបនេះរបស់អាមេរិកតាំងពីច្រើនខែមកហើយ បើតាមលោកសុកអេសានអាមេរិកមិនបានកាត់ផ្ដាច់ជំនួយតែមកកម្ពុជាដោយសារតែការរំលែកគណបក្សសង្គ្រោះជាតិនោះទេគឺអាមេរិកបានកាត់ផ្ដាច់ជំនួយរាប់ទាំងទៅកាន់អង្គការសហប្រជាជាតិផងដែរយោងតាម USAID របស់ អាមេរិក សម្រាប់ ឆ្នាំ 2017 ជំនួយអាមេរិកមកកាន់កម្ពុជា មាន តម្លៃ 59 លាន ដុល្លារ អាមេរិក គឺថយចុះជាង ឆ្នាំ 2016 ដែលមាន ចំនួន 67 លាន ដុល្លារ អាមេរិក នៅខណៈដែល ឆ្នាំ 2015 ជំនួយអាមេរិកមកកាន់កម្ពុជា មាន 65 លាន ដុល្លារ គឺកើនឡើងជាង ឆ្នាំ 2014 ដែលមាន តម្លៃ តែ 80 លាន ដុល្លារ នៅគ្រាដែលកម្ពុជាជាប់គាំងនយោបាយនោះ សូមបញ្ជាក់ថាព្រឹទ្ធសភាអាមេរិកបានអនុម័តកញ្ចប់ថវិកាចំនួន 1.3000 លាន ដុល្លារ អាមេរិក កាលពីថ្ងៃសុក្របន្ទាប់ពីអត្ថបទដែលមានចំនួន 2232 ទំព័រត្រូវបានបញ្ចេញទៅឲ្យសមាជិករដ្ឋសភាគណៈមេដឹកនាំគណៈបក្សសាធារណរដ្ឋប្រញាប់ប្រញាល់ដើម្បីបញ្ជាការជាប់គាំងរដ្ឋាភិបាលក្នុងរយៈពេលជាច្រើនខែនេះបើតាមកាសែតអនឡាញឈ្មោះ The Guardian បើសិនជាគ្មានការប្រែប្រួលទេតុលាការសាលាឧត្តរនឹងបានសវនកម្មលើបណ្ដឹងសាទកប្រឆាំងនឹងនីតិវិធីនៃការពន្យាការឃុំខ្លួនលោកកឹមសុខានៅវេលាម៉ោង 8 ព្រឹកថ្ងៃអង្គារស្អែកនេះអ្វីដែលជាការកាត់សម្គាល់លោកកឹមសុខានឹងត្រូវនាំខ្លួនមកកាន់អង្គសវនកម្មនៅថ្ងៃស្អែក ដែលតែកតងទៅនឹងសវនកម្មនៅថ្ងៃស្អែកវិញថាតើក្រុមមេធាវីបានត្រៀមខ្លួនអ្វីខ្លះដើម្បីការពារក្តីឲ្យលោកកឹមសុខា កន្លងមកហ្នឹងការឃុំខ្លួន 6 ខែហ្នឹងសម្រាប់យើងមេធាវីឃើញថាការស៊ើបអង្កេតហ្នឹងវាដូចជាវាមានលក្ខណៈស្របគ្នាអញ្ចឹងហើយបានជាយើងគិតថាវាដូចជាមិនមានការចាំបាច់ទៅស៊ើបទៀតទេហើយដល់អញ្ចឹងគេក៏បន្តការឃុំខ្លួនហ្នឹងហើយដែលយើងប្រឹងចំទាស់ហ្នឹងប៉ុន្តែឆ្លៀតឱកាសហ្នឹងតើលោកមេធាវីឬក៏ក្រុមមេធាវីនឹងស្នើឲ្យមានការដោះលែងជាបណ្ដោះអាសន្នដើម្បីឲ្យលោកកឹមសុខាទៅព្យាបាលជំងឺដែរទេបាទ By Santa, Nikkei, no food, young Chumtota and Captain Yate, Concluan Jung, Masanaki, young, look job, Chumnot Sumner, Cracom, Haiti, Pierce, so, Payman, Pichanga, Payment people have that one during the cap, Yapel. Come back by some German mean cap, Yapel, Minata, and Tadolay Diamond Jungle, maybe. But one mean cap and Yapel, we are throwing me and Chumberni. ជំរឿននីតិវិធី សម្ភារៈផងដែលថាកាត់មកទល់ថ្ងៃទី នៅក្នុងពិធីបាការឋានសាងសង់ពង្រីកកំណត់ផ្លូវជាតិលីប្រាំពីខេត្តបាត់ដំបងទៅកាន់ក្រុងសេរីសភ័ណ្ឌខេត្តបន្ទាយមានជ័យនៅព្រឹកនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសជាថ្មីម្ដងទៀតថាការ ចំបាច់នេះនេះដើម្បីរៀបចំការបាត់ឆ្នោតមួយដែលត្រឹមត្រូវយុត្តិធម៌និងអាចជឿទុកចិត្តបានមុនអ្វីៗត្រូវហួសពេលទោះជាយ៉ាងណាក៏ដោយលោកនាយករដ្ឋមន្ត្រីកម្ពុជាបានអះអាងថាដំណើរការបោះឆ្នោតគឺត្រូវធ្វើឡើងដដែលដែលនេះគឺជាដំណើរការធម្មតានៅក្នុងប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យសេរីពហុបក យើងត្រូវការបោះឆ្នោតដោយទៀងទាត់ យើងមិនបានបញ្ឈប់ការបោះឆ្នោតណាមួយនៅកម្ពុជាទេ បោះដំណើរការបោះឆ្នោតបែបណាប្រជាជនកម្ពុជាពិតជាមានការយល់ដឹងអំពីបញ្ហានេះជ្រឹងជ្រះណាស់ហើយព្រោះយើងបានដំណើរការប្រជាធិបតយនេះក៏មានរយៈពេលច្រើនគួរសមអាចចាត់ទុកថាជាអ្នកចាស់ទុំខាងនយោបាយប៉ុន្តែប្រជាធិបតយតាមបែបខ្វះការគ្រប់គ្រងតាមផ្លូវច្បាប់ហើយវាចេញដំណើរតាមបែប អាណាធិបតេយ្យនោះទេ ជាសង្កេតមកជ្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងនៅក្នុងប្រទេសបារាំងវិជាស្ថានជាតិផ្នែកស្ថិតិនិងសិក្សាសេដ្ឋកិច្ចបានឲ្យដឹងនៅថ្ងៃច័ន្ទនេះថាអត្រានៃអនុភាពថវិកាជាតិសម្រាប់ឆ្នាំ 2015 ក្នុងឆ្នាំ 2016 អត្រានៃអនុភាពថវិកាជាតិរបស់បារាំង មានដល់ទៅ 3.4% សូមស្ដាប់គុជគុណធីរ៉ា អត្រាផ្លូវការនៃអនុភាពថវិកាជាតិរបស់បារាំងសម្រាប់ឆ្នាំ 2017 មានត្រឹម 2.6% ពោលតែជាការរំពឹងទុកដែលមាន 2.9% តាមវិទ្យាស្ថានជាតិផ្នែកស្ថិតិនិងសិក្សាសេដ្ឋកិច្ចហៅកាត់ថា RINGSE គឺកំណើនចំនួនពន្ធដែលបានអនុញ្ញាតឲ្យអនុភាពថវិកាជាតិធ្លាក់ចុះក្នុងឆ្នាំ 2017 ហើយកំណើនចំនួនពន្ធដែលទទួលបានក៏ដោយសារតែបរិបទសេដ្ឋកិច្ចពិភពលោកកំពុងមានអំណោយផលល្អ គឺបរិបទសេដ្ឋកិច្ចពិភពលោកល្អនេះហើយដែលបានធ្វើឲ្យបារាំងទទួលបានកំណើនសេដ្ឋកិច្ចជាង 2% ក្នុងឆ្នាំ 2017 Linh xế bàn có sầm quát khởi thà, áo nằm phép thả vị cả chiết lẹ chốt một bàn vừa ở bồng nò xa thì là nạ lẹ chốt tề, tôi tớ vinh miên ca can lao bản tích nông chân nam pi pòn đập rằm pi, thiếp nông chân nam pi pòn đập rằm muội, nghĩa đồng nà chân nam pi pòn đập rằm pi, bà ráng miên tra bồng nò đòi từ cao sấp rằm pi bị rồi nề bờ tập hò sọc nông sọc bồ, chân chiêng chân nam pi pòn đập rằm muội là miên trầm cao sấp rằm muội bị rồi nề bờ tập Hãy subscribe cho kênh Bá đi dây chỉ tật lùi vinh cư miên pi rồi mà phay mùi mơn pram bay pon liên ở rô không nam pi pon đập pram pi tol nâng pi rồi đập pram mơn pi pon liên ở rô không nam pi pon đập pram mùi lộn bùi nâu lờ mé rọt mần tây cỏ xuống xe đặc cái bàn mà chẹt thà ao nộp hiệp thạo vì cả chết không nam pi pon đập pram bay nâng miên pi cứ biết pram bay về rồi đã giờ cả một thộ miên trái là không chịu ba về lại một thộ sầm rạp nam pi pon đập bay nâng pi pon mà phải piตัวเจียอย่างนี้ก็ได้อัตราในอนุภาพทวิกาเจียถัดกล่าวใบเพียร้อยเจียดำนังหล่อมวยสำหรับรอดทาบิบาลพระเวียเจียกำรัดมวยในกำนอดโดยสันติสัญญาสหเพียบรอบสมจมเรียบจูนทาบารังเจียประเทศรบจงโปเกจมวยประเทศเอสปานได้เมียนอนุภาพทวิกาเจียเลือปีใบเพียร้อยตามธรรมดารบเตยปีนี้สมาชิกนะได้มีอัตราอนุภาพทวิกาเจียเลือปีใบเพียร้อยใต้กำลองมกรบแต่งตกเป็นมวยชนะหรือปีชนะดอกประเทศคลาเอาไอ้ปรังไพรนอมอัตราเอาหนับเพียบทวิกาเจียดหมกในกราวใบเพียรอยจะแสดงรบบานปุ่นเยียเป็นเอาปรังจำนวนปีชนะคือชนะปีปอนดอกใบหนึ่งชนะปีปอนดอกปรามจำในการปีสัปดาห์มุนกรมเนี่ยสาวจีเดียวในบรรดาประเทศประมาณจีมวยมาเผยปรำใบประเทศบรรจุจุ่มคณีในขนมกรับคันในมหาสนบัตเลตีประมุยระบำมูนิธีอันตรอรทปีบาลำใบจีเวจุมรลำใบพิพิษาอัมปีสถานพิบในจีเวจุมรในเลือพกพันใดดากันแต่หันหายอาจประชมมุกหนึ่งกับผดปุ๋ยในที่ที่มาเผยประมุยวิเนียนิวิ่งมูนิธีนี้เติบโตบันเจนระบายการได้อัมปีกุนพิบใดดากันแต่แถลจกูไอบารมบมพดได้กิจประพบในการดำดอกกาผลัดจำในอาหารสำหรับมนุษย์ชีตหายก็จะจุงรุกกาเปียในประปอนชีวจุมรอดแตงมูลแต่ได้การแต่โคยขาดสักระยะนี้เนื่องจากอธิปลอักระยังนักคลาหมกเลยชีวิตมนุษย์สัตว์เลยผูกพันได้เยอะบรรทัดเตียนเยอะลงบนหมกลมอัดจุมเบยระบายการนี้ในขนมในตีตะการอันตรายชีตประจำที่ไงจุมเบยนมอมพิเศษที่จันทีมาเผยประมวยมิณีในพองได้รัฐบาลในประเทศมาเลเซียบันดาจูนสเปียในปงเรียงฉบับมวยได้ห้ามกับสับไซปอดอมินมันเปิดนึ่งทวกับปินในจุดตรงนู้นกับพร้อมแตงดักนักหนงปุ่นที่นิเกจุมนุนดับชนำจุมปูชนนะได้ตระบานเกกัตโตยังสลับนุยบันดาแดนปงเรียงฉบับทำไมระบบรัฐบาลมาเลเซียที่มีนโกได้ประชันนังกับสับไซปอดอมินมันเปิดได้มีนโดยจีกับบกปุ่มไซดำนังปอดมินตินไหนหรือกับบอดโยกาที่ดำรีแอปปอดมินได้ทับไซตามวิจุหรือก็ตามบรรดาตู้ตัวฝิงก็จวบเปียปนนังปงเรียงฉบับครั้งเลยนี้ได้รวมแกงปอดมินในเลือประปอนอินเทอร์เน็ตนังบรรดาสังคมวงเรียงฉบับไม่ระบบรัฐพิบาลมาเลเซียนี้บานแจงทาจมพูกจุนาได้ตัวสกอร์ตัวไประบบหลวงนู้นังเตอบองประพินัยระโหดอพร่ำแสนริงกิตได้สมาร์นังมุยแสน€หรือก็เตอจับโต๊ะนงปนเทนิกี้ระโหดอดอกน้ำหรือมุยก็เตอตัวโต๊ะอย่างปีมุกขังเลยนี่มุยวิ่งเตี้ยปงเรียงฉบับขังเลือบานแจงได้ทาตัวใบจีเนปรปกรมฮอกปูแมนเมียสังเกตมาเลเซียก็ได้ก็ได้ก็อาจยังเติร์ตัวกับด้านติดตัวได้ในขนมครอบขั้นในฉบับขังเลยเปลี่ยนนู้คณะประชามาเลเซียบานบรรจัยปฏิกรรมบริหารท้าที่ปงเรียงฉบับมวยได้ปนปองกลุ่มเรียมบ่มเพยดอลประจีปุรดมาเลเซียลูกองค์ยันมิงได้ที่สมาชิกสภามาเลเซียมวยรูปนู้บานบริหารในตามบนในทวิตเตอร์ท้าปงเรียงฉบับทำไมระบบรัฐพิบาลมาเลเซียคือจะการวิปรหารจำปูบรรดาซาปอร์เมียนนั่งก็มีเจตนาเพื่อการกลุ่มเรียมบ่มเพยดอลประจีเรียมาเลเซียได้ในเนี่ยมุนเป็นในการบอชนอสภามาเลเซียเลือกตีดับปูนได้หนึ่งใจปลุกประตูในประมาณค่ายข้างมุกนี้ปัจจุบันอันตรจิต RFI 94 เมกะเฮิรตซ์หนึ่งลมเป็นหนึ่งเสียงเรียบ95.5 เมกะเฮิรตซ์หนึ่งบัดดัมบองกำปงจ้ามหนึ่งกล้องประเสริฐหายุ New Pracham Chair of Barang Andrachit, RFI Neretraini, Kuloxin Thai, Net Non Pier Corasum Pinecham, Chalitop Nansumur, Babishu Barang Andrachit, Jumwing, Bitinaka, Lumachas Satani, Praying Antanet Muchum Nun, Daroxim and Smatrangu. Akia ni yuk kam kontrol ni kerasung penejekam kompong taisna som aoi rot menteri dan bayi cinta bersatani pring internet mucum nun dan menkai pra area barbaklun. Dalai cumbing kahak lang telai ni dan lai pring internet neria pel permantai ni ving. Nek nompi kerasung penejekam rukni bantai tapanyahan ni mentoan cipanyahan tuan-tuan dalai de. Hai tarot habibal Kampuchia ko mentoan dal pel luk dai jul antrakum leka komnat dan lai pring internet cit mai ne Kampuchia dalai dai. Semenjis Look លោកសៀងថៃខ្ញុំសូមជម្រាបសួរបាទលោកសៀងថៃនៅប្រមាណថ្ងៃមកនេះកម្មគងត្រូលនឹងស្ថាប័នអន្តរក្រសួងបានចុះទៅត្រួតពិនិត្យសកម្មភាពលក់ប្រេងឥន្ធនៈនៅតាមស្ថានីយ៍ចាក់សាំងមាន មានការរកឃើញស្ថានីយ៍ប្រេងសាំងចំនួន ដល់វិធានការរបស់បាទនៅពេលដែលយើងចង់ទៅជួបគាត់លើកទី គុណភាពនឹងវាអត់ត្រូវឧទាហរណ៍ថាប្រេងសុខភាពបន្តធ្វើយ៉ាងគេហើយបាទនឹងវិធានការទី យើងនឹងចាប់ដើមវិធានការផ្សព្វផ្សាយឈ្មោះរបស់គាត់ បាទរហូតមកដល់ពេលនេះតើក្រសួងបានមានការចាត់វិធានការឈានទៅដល់ការបិទស្ថានីយ៍ប្រេងសាំងណាមួយនៅក្នុងខេត្តនៃប្រទេសកម្ពុជាដែលរកឃើញការលក់មិនស្មោះត្រង់នឹងដែរទេបាទមកដល់ពេលនេះយើងអនុវត្តចូលដល់ដំណាក់កាលទី 2 នៅតាមស្ថានីយ៍មួយចំនួនដោយជានៅផ្នែកប៉ែទីនេះខ្ញុំពេញហ្នឹងក៏មិននៅស្បាន 7 ហ្នឹងគឺយើងចុះទៅបានលើកទី 1 យើងណែនាំគាត់ឲ្យលើកទី 2 ទៅយើងឃើញថានៅតែមានកំហុសទៀតយើងបានចូលដល់វិធានការទី 2 ផ្សព្វផ្សាយឈ្មោះគាត់ណាបន្តតែថ្មីៗនេះដែលនៅខេត្តបាត់ដំបងគឺយើងកំចុះលើកទី 1 អញ្ចឹងខ្ញុំចង់ជំរាបជូនថាយើងធ្វើជាដំណាក់កាលខេត្តបាត់ដំបង លោកលោកស្រីថៃនិយាយអំពីបញ្ហាប្រេងឥន្ធនៈនៅក្នុងប្រទេសកម្ពុជានេះដែរយើងឃុញថានៅក្នុងរយៈពេលប្រមាណថ្ងៃមកនេះតម្លៃប្រេងឥន្ធនៈនៅក្នុងប្រទេសកម្ពុជានឹងហាក់បីដូចជាបានហក់ឡើងថ្លៃ លោករីកប្រេងឥន្ធនៈនៅកម្ពុជាកាលពីថ្ងៃទី សម្លៃប្រេងឥន្ធនៈគាត់ឡើងចុះអញ្ចឹងទៅអញ្ចឹងយើងបានជំនុំគ្នាបង្កើតរូបមន្តដែលមានការយល់ព្រមពីក្រសួងទាំង មិញយើងឃើញថាតម្លៃប្រេងគឺនៅវាឡើងបន្តិចក៏ប៉ុន្តែការឡើងចុះទាំងអស់នេះគឺវាអត់ទៀងទៅតាមតម្លៃទីផ្សារនៅក្រៅប្រទេសដូចជាប្រមាណខែមុនវាមានឡើងម្ដងហើយ ហើយវាតែទៅលើកត្តាខាងក្រៅទាំងអស់អត់មានពាក់ព័ន្ធជាមួយនឹងអីខាងក្នុងយើងទេតម្លៃប្រេងសាំងធម្មតានៅពេលនេះគឺមានតម្លៃ 3,850 ហើយវិញហើយអត់តើក្រៅពីកត្តាប្រេងនៅក្រៅប្រទេសឡើងថ្លៃតើអាចនិយាយថារដ្ឋយកថ្លៃពន្ធនាំចូលច្រើនធ្វើឲ្យតម្លៃលក់រាយនឹងកាន់តែកើនឡើងដែរបាទពន្ធនាំចូលគឺមិនមែនដូចជាមិនប៉ះពាល់នៅក្នុងពេលដែលឡើងនៅក្នុងរយៈពេលខ្លីទេពីព្រោះពន្ធនាំចូលរដ្ឋបានកំណត់ហ្នឹងគឺពីមុនមកហើយយូរហើយបាទតម្លៃពន្ធអត់មានដូរទេតាំងពីឆ្នាំមុនហ្នឹងណា បាទតម្លៃនៅតម្លៃពន្ធនៅបដាលទេហើយមួយទៀតដែលខ្ញុំចង់ជំរាបជូនដែរគឺវាពាក់ព័ន្ធជាមួយនឹងអត្រាប្តូរប្រាក់ដែរមួយផ្នែកតូចគឺពាក់ព័ន្ធមកអត្រាប្តូរប្រាក់ ព្រោះប្រេងដែលយើងទិញចូលមកយើងគិតជាដុល្លារហើយការយកពន្ធអកឲ្យយើងមានរូបក្នុងរូបមន្តយើងកាត់ឲ្យម្ចាស់ស្ថានីនឹងគាត់ចំណេញប្រមាណគាត់ត្រូវការប្រមាណដើម្បីប្រតិបត្តិការស្ថានីរបស់គាត់អញ្ចឹងបូកទាំងអស់ហ្នឹងចេញមកជាដុល្លារអញ្ចឹងបូកទាំងអស់ហើយបានយើងបដូរជាមួយនឹងយន្តគុណជាមួយនឹងអត្រាប្តូរប្រាក់វាចេញទៅលុយរៀលដើម្បីកំណត់ឲ្យគាត់លក់អញ្ចឹងនៅពេលណាដែលលុយរៀលជាមួយលុយដុល្លារមានការប្រែប្រួលក៏វាប៉ះពាល់ដល់ថ្លៃប្រេងហ្នឹងដែរនៅក្នុងចំណែកណាមួយនៅក្នុងបាទមានន័យថាក្នុងរយៈពេលថ្មីៗនេះឃើញថាប្រាក់ដុល្លារបានតែធ្លាក់ចុះហើយ តម្លៃប្រេងហ្នឹងគឺវាប៉ះពាល់ជាមួយនឹងនឹងតែស្គាល់ដែរបាទបាទលោកស៊ីថៃតើក្នុងមួយថ្ងៃមួយថ្ងៃកម្ពុជាយើងនាំចូលប្រេងពីបរទេសហ្នឹងក្នុងប្រមាណធំបរិមាណដែរដើម្បីផ្គត់ផ្គង់ទីផ្សារនៅក្នុងប្រទេសកម្ពុជាដែលមានប្រជាជនជាង 10 15 បានត្រៀមមិនបានសុំពីយុគឋានដែលគេទទួលកត្រា រែងជំនួនប្រេងប្រមាណតោនហ្នឹងណាបាទដូចដែលនោះបាន ហើយបើសិនជាប្រៀបធៀបជាមួយនឹងតម្លៃពេញសាំងនៅប្រទេសមួយចំនួនទៀតកម្ពុជាយើងក៏មិនមែនថ្លៃជាងគេខ្លាំងដែរមានប្រទេសខ្លះថាប្រទេសខ្លះថ្លៃជាងយើងយ៉ាងដែរដូច្នេះខ្ញុំគិតថាមិនទាន់ដល់ពេលដែលយើងលុបដៃ ទៅធ្វើឲ្យតម្លៃ ប្រេងហ្នឹងឲ្យ វាចុះមកដល់ តម្លៃនោះដូចជាវាសមរម្យដែរហើយទេបាទបាទដូច្នេះមានន័យថាតម្លៃប្រេងសាំងបច្ចុប្បន្នដែលមានតម្លៃប្រេងសាំងធម្មតា ដើម្បីកម្អល់មានការបងចាញ់គ្នារវាងយើងជាក្រសួងជាស្ថាប័នរដ្ឋាភិបាលដែលយើងពីខាងចរចាដើម្បីចេញម្ដងមួយខែឬពីរខែវាអាចធ្វើឲ្យភាគីម្ខាងម្ខាងជិបតែខាងគាត់អ្នកនាំព្រៀងចូលហ្នឹងគាត់ថាគាត់នាំព្រៀងចូលមកវាថ្លៃទៅហើយដូចនេះគាត់មិនអាចចុះឲ្យបានទេឧទាហរណ៍ចឹងហើយបើឲ្យគាត់ចុះគាត់ធ្វើឲ្យគាត់ខាត់បងច្រើនចឹងយើងកំណត់គ្នាគឺថា 10 ថ្ងៃចេញថ្លៃម្ដង 10 ថ្ងៃយកតម្លៃសាំងកពួរមិនដាក់ទៅក្នុងរូបមន្តឃើញប្រហែលយើងចេញប៉ុណ្ណឹងរយៈពេល 10 ថ្ងៃម្ដង 10 ថ្ងៃម្ដងបាទ បាទដោយសារអស់ពេលទៅហើយខ្ញុំសូមអរគុណចំពោះលោកសៀងថៃដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុប្រាំងអន្តរជាតិ RFI ខ្ញុំសូមបញ្ជាក់លោកអ្នកស្ដាប់ឡើងវិញថាលោកសៀងថៃគឺជាអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មខ្ញុំសូមអរគុណនិងសូមជម្រាបលាលោកបាទបាទអរគុណបាទសូមជម្រាបលា កម្មវិធីនេះសាកអបថំដោយ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាព stress ធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបត្តិការឈឺសន្លាក់ឆ្អឹង Kem Probiotic ជាផលិតផល PPM និង Conferel ហើយចែកចាយដោយក្រុមហ៊ុន DKSH ផាកកាហ្វេជាភោជនីយដ្ឋានបម្រើជូនគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីពេលព្រឹករហូតដល់ល្ងាចនិងជាទីកន្លែងបង្កើនមិត្តភាពសកម្មភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នក សិនវិញយូលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាតំណែងតំណងតាមលេខទូរស័ព្ទ 011 812 222 និង 010 816 222 សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ISI Palm ផលិតផលស័ង្កសីគុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 ISI Palm ជាប់ធនជានិរន្តរ៍ ដបទឹកដោះ Hagen ពីប្រទេសសិង្ហបុរី ផលិតពី PPSU លំដាប់ខ្ពស់បំផុតជាដំណោះស្រាយពីដើមដល់ចប់សម្រាប់អ្នកម្ដាយដែលបំបៅកូនដោយទឹកដោះ Hagen គ្រាន់តែសង្កត់ដើម្បីបិទកាត់ដើម្បីបើក លេខទំនាក់ទំនង 017 888 191 ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងលេខទីព្រឹត្តិការណ៍អន្តរជាតិនៅថ្ងៃនេះយើងសូមធ្វើការតាមដានអំពីរបាយការណ៍មួយរបស់មូលនិធិអន្តររដ្ឋាភិបាលដើម្បីជីវៈចម្រុះរបាយការណ៍នេះបានបង្ហាញអំពីទូលេខគួរឲ្យបារម្ភបំផុតស្ដីពីភាពសឹករេចរឹលខូចគុណភាពរបស់ដីនៅទូទាំងពិភពលោកមកពិសេសចូលខ្លួនមកលំអិតជុំវិញព័ត៌មាននេះ ជម្រាបសួរពិសី បាទសួស្ដីសុភ័ណ្ឌពិសីតើរបាយការណ៍ស្ដីអំពីការធ្លាក់ចុះនៃគុណភាពដីនឹងមានខ្លឹមសារយ៉ាងណាខ្លះទៅបាទសុភ័ណ្ឌជាបឋមខ្ញុំសូមបញ្ជាក់បន្តិចថារបាយការណ៍នេះ IPBES គេបានព្រួយផ្ដាំគំនិតស្រាវជ្រាវទូទាំងពិភពលោកស្ដីពីគុណភាពដីនេះដោយសារគេគិតថាវាមានសារៈសំខាន់បំផុតសម្រាប់ជីវិតមនុស្សជាតិនិងប្រព័ន្ធជីវៈចម្រុះទាំងមូល ដល់ពី ដែលពីថាដីខូចគុណភាពនេះគឺជាទូទៅគេសម្ដៅទៅលើផ្ទៃដីដែលនៅស្រោបពីខាងលើបង្អស់ដែលមានកម្រាស់ជាទូទៅប្រមាណជា បងជីវជាតិលែងផ្ដល់ផលឬក៏ដីឡើងប្រៃឬមានជាតិអាស៊ីតកាន់តែខ្លាំងជាដើម ច្រាមជ្រុលហួសហេតុពេក ការកាប់បំផ្លាញព្រៃឈើធ្វើឲ្យដីត្រូវប្រឈមមុខនឹងសំណឹកកាន់តែខ្លាំងហើយជាចុងក្រោយគឺគ្រោះថ្នាក់បំផុតនោះគឺការប្រើប្រាសសារធាតុគីមីក្នុងការធ្វើកសិកម្មដែលការនេះហើយដែលបានធ្វើឲ្យដីខូចងាប់សារធាតុបំរុងហើយឡើងខ្សោះឬក៏ហិលជាដើម បាសភ័ណ្ឌសួរថាដីខូចគុណភាពមានផលវិបាកអ្វីខ្លះ យើងត្រូវដឹងថា 95% នៃចំណីអាហារដែលមនុស្សយើងបរិភោគគឺបានមកពីដីទាំងអស់ ដោយផ្ទាល់និងដោយប្រយោលនេះបើយោងតាមតួលេខរបស់អង្គការស្បៀងអាហារពិភពលោកដូច្នេះបើដីខូចគុណភាពខ្សោះគ្មានជីវជាតិមានន័យថាទិន្នផលនៃការដាំដុះ គឺជាអ្នករងគ្រោះដំបងគេបងអស់ដីខូចគុណភាពកាន់តែខ្លាំងមានន័យថាដីដែលយើងធ្វើកសិកម្មបានក៏កាន់តែរួញខូចដែរបូកបន្ថែមជាមួយនឹងសកម្មភាពសាងសង់អគារការចាក់ស៊ីម៉ង់បេតុងការពង្រីកតំបន់ទីក្រុងទីប្រជុំជនផ្សេងៗនោះគឺវាធ្វើឲ្យដីស្រែចម្ការនឹងមានកាន់តែតិចទៅ បានមិនចាំបាច់ដល់ពេលនោះទេបច្ចុប្បន្ននេះគឺយើងកំពុងតែស្ថិតក្នុងស្ថានភាពមួយខ្វះស្បៀងអាហារទៅហើយសភ័ណ្ឌលោក ចិត្តធ្វើចំណាក់ស្រុកបញ្ហានេះគឺជាបញ្ហាដែលជាមនោទិសភ័ណ្ឌបញ្ហានេះដែលយើងកំពុងជួបប្រទះរាល់ថ្ងៃជាមួយនឹងការធ្វើចំណាក់ស្រុករបស់ប្រជាជននៅទ្វីបអាហ្វ្រិករອບសែនអ្នកដែលនាំគ្នាហែកឆ្លងគ្រោះថ្នាក់មកសុំសិទ្ធិជ្រកកោននៅអឺរ៉ុបជាដើមដីកសិកម្មរួញខោច ក៏គឺជាប្រភពមួយនៃចំនួនដណ្ដើមដីកើតជាចំនួនជាតិសាសន៍និងសង្គ្រាមផ្សេងទៀតផងដីខូចគុណភាពមិនមែនប៉ះពាល់តែលើជីវិតមនុស្សទេគឺវាប៉ះពាល់ដល់ប្រព័ន្ធជីវៈចម្រុះរបស់ផែនដីយើងតែម្ដងដីគឺជាជំរកនៃជីវៈចម្រុះប្រមាណជា25% ជាមួយផែនដីក្នុងនោះមានសារល្អហើយហុចផលទៅឲ្យការដាំដុះតែបើសិនជាដីខូចជីវៈចម្រុះនេះនឹងហិនហោចពលគឺវាវិល chung cho làng trong crowd nhà để ai thoát phụ những cư mà nuôi dương tại một đòn chặt hoàn. Chỉ biết say mưa bên tiết tai nhà bị chia sát đá trôi room thừa đập bài cá nít bàn bắt đal anusa ở với cát tê đầm bầy tụt cát cát lại cho đi con đẹp đấy nhỉ. Bắt chặt hoàn ở lục sợi Ellen Superley ở kẹn này dụ IPBES bàn lượn lang thà ở đồng nạ cao nít cứ chuyện đồng nạ cao trong crowd nâng à phàn mỏng phật bà khi miền cà phê ở lợn pha bắt đầu tiếng sòng tê cứ khi miền là tập hòa lò lại bà nhà hạ đầy khối con đẹp nít viên nâng bàn time pika ca lang nơi cầm đài phàn đầy để vừa ở pleasant lẽ mình tiếng toát cru rèn smooth cru tập chấm nôn nâng cru thầm chuyện thuần ngọc xinh xinh chít chít đàm cà phê bắt đầu tiếng sòng nơi tụm lọp nít cứ luộc say sầm đài tập đào cà phê bắt đầu pi độ biệt pra pra đấy pi độ biệt vừa cả sỉ cam luộc say bàn lợn lang chia tiêu hót thà đôi chỉ cà phê chua rót đấy để bị chơi tu tới tay để vừa tam tụm liềm tụm lọp cả lò mọc tam bật cà phê chua đấy cứ chỉ riêng mùi mình là ó mình cứ vừa té pro viên nâng vừa ở propon chỉ vẽ chấm rong được không đấy nâng ngọc tiếng ó propon chỉ vẽ chấm rong thì hai để chua room vừa đây miệng đằng hai miệng chỉ bị chết hai bà sân chỉ dương chua cầm tịch viên cứ dương chua room vừa đây khôi quân hiệp đại sập hoàn vì tỷ cạn rạ chỉ là tháp bị ba để đặt nom cà pháo chiều ní nâng đã cho nâng ăn uống sát từ cam đặt tháp bị ba ở miền cà sành yul đam bấy chiên từ cầm nọ tự đài dụng bái sắp sai bạn đâu mà đạp đỏ cả sẽ có nông cà chui lừa cầm pu quân hiệp đầy cà cạp bầm plain pressure cà tụp cắt cà ruin khao này đây sai trong cá có cứ chỉ tu nị tì bảo tháp bị ba đà cà bùng rít này cà sài chiều vừa xiết sát có cứ chỉ một số bài mùi đá đam bấy sắc xa sành yul sài chiều rồi đầm nọ sai all off thành tiền chạy sài cà sài chiều chỉ ra bàn bắt đầu từ lừa rồi biết đam đó đại lý bên châu kia nơi lúc rút cái chỉ sangประเภท ក្នុង រង្វង់ ដីតែ មួយ យោង តាម អ្នក វិទ្យាសាស្ត្រ ការ ដាំ ដុះ ប្រភេទ នេះ អាច ផ្ដល់ទិន្នផល ខ្ពស់ មិន បង្ក ឲ្យ ដី ខ្សោះ រិចរិល ព្រោះ ថា រុក្ខជាតិ ផ្សេង ពី គ្នា អាច ជួយ ជ្រោមជ្រែង គ្នា ទៅ វិញ ទៅ មក ចំណែក ដំណាំ កសិកម្ម តែ មួយ មុខ លើ ដី តែ មួយ អាច ផ្ដល់ ផល ច្រើន តែ ក្នុង ពេល ខ្លី តែ ប៉ុណ្ណោះ ក៏ ប៉ុន្តែ ដើម្បី អាច លាយ រុក្ខជាតិ ច្រើន មុខ បាន អ្នក ដាំ ត្រូវ តែ ដឹង ថា រុក្ខជាតិ ប្រភេទ ណា អាច ដុះ ក្បែរ រុក្ខជាតិ មួយ ណា ដែរ ត្រង់ នេះ ហើយ ដែល យើង ត្រូវ ការ ចំណេះ ដឹង ស្រាវជ្រាវ ផ្នែក រុក្ខជាតិ នឹង ឲ្យ បាន ច្បាស់ លាស់ និង ទូលំទូលាយ សព្វ អរគុណ ពី សី ចំពោះ បាត់ អន្តរាគមន៍ នៅ ថ្ងៃ នេះ បាត់ យូហ្គា នៅ ក្នុង ចំណោម ឧបករណ៍ ភ្លេង ខ្មែរ ជា ច្រើន សាដៀវ គឺជា ឧបករណ៍ ភ្លេង មួយ ប្រភេទ ដែល មាន លក្ខណៈ ពិសេស ដោយសារ តែ មាន ខ្សែ តែ មួយ ដែល ធ្វើ ឲ្យ ចំណាយ ពេល វេលា ច្រើន ទម្រាំ តែ រៀន ចេះ ឧបករណ៍ ភ្លេង នេះ គេ ហៅ ផ្សេង បាន ថា ខ្សែ ដៀវ ឯក តន្ត្រី ខ្សែ ឯក និង ខ្សែ មួយ ក៏ បាន ឧបករណ៍ ភ្លេង ខ្មែរ ដតី ទៀត សាដៀវ នេះ ប្រហែល ជា មាន អ្នក ចេះ លេង ស្ទាត់ ជំនាញ តិចតួច ណាស់ យ៉ាង ណា ក៏ ដោយ យុវជន មួយ ចំនួន ដែល កំពុង តែ រៀន បាន អះអាង ថា ពួក គេ នឹង ចូល រួម ថែរក្សា និង អភិរក្ស ឧបករណ៍ នេះទៅតាមលទ្ធភាពដែលអាចធ្វើទៅបានពីព្រោះថាឧបករណ៍នេះបង្ហាញអំពីអត្តសញ្ញាណនិងដួងព្រលឹងរបស់ខ្មែរសូមជម្រាបស្ដាប់បានយកការរបស់សពិសេសខ្ញុំចេះលេងឧបករណ៍ខ្សែដៀវហ្នឹងតាំងពីពាក់កណ្ដាលឆ្នាំ2015ដំបូងហ្នឹងដោយសារតែខ្ញុំធ្លាប់បានលើសំឡេងឧបករណ៍ហ្នឹងដោយចៃដន្យតាមរយៈខ្សែរឿងភាគមួយរបស់ខ្មែរហ្នឹងបន្ទាប់មកទៅក៏ចូលចិត្តស្ដាប់សំឡេងនៃឧបករណ៍ខ្សែដៀវហ្នឹងប៉ុន្តែអត់ដឹងថាទៅរកស្ដាប់នៅណាកញ្ញាឆាដានីនិស្សិតឆ្នាំទី4ផ្នែកអក្សរសាស្ត្រខ្មែរនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញបានចាប់ផ្ដើមរៀនឧបករណ៍ភ្លេងសាដៀវនេះនៅពាក់កណ្ដាលឆ្នាំ2015បើទោះបីជាកាលពីដំបូងឡើយមិនសូវជាទទួលបានការគ្រប់គ្រងពីក្រុមគ្រួសារក៏ដោយចម្លាក់ឧបករណ៍ខ្សែមួយភាគច្រើនមាននៅតាមក្រុមប្រាសាទសម្បូរព្រៃគុកនិងប្រាសាទបាយ័នខ្សែមួយត្រូវបានគេស្គាល់ថាជាឧបករណ៍តន្ត្រីនៃបេះដូងដោយនៅពេលលេងគេត្រូវយកទៅដាក់ផ្ទឹមនៅទ្រូងខាងឆ្វេងត្រង់ចំណុចនេះហើយដែលធ្វើឲ្យស្ត្រីមួយចំនួនអាចស្ទាក់ស្ទើរក្នុងការរៀនឧបករណ៍ភ្លេងមួយនេះតាមពិតទៅដំបូងឡើយខ្ញុំរៀនឧបករណ៍ភាសាសាឡាញឯអត់និយាយទៅអត់ដែលបានលើឃើញដល់ភាគច្រើនគេសួរខ្ញុំថាឧបករណ៍នេះយកដាក់លើទ្រូងអីអញ្ចឹងអត់ដែលបានគិតដល់រឿងនោះស្វ័យមិនតិចអត់បានគិតទេគ្រាន់តែថាសាឡាញរៀនហ្មងហើយចាប់អារម្មណ៍ថាអូបាយគេគិតអញ្ចឹងហើយបានចាត់រៀនអីអញ្ចឹងណាប៉ុន្តែបើចំពោះនៅក្នុងក្រុមរបស់ខ្ញុំវិញក្រុមដែលខ្ញុំរៀន4នាក់ហ្នឹងគឺខ្ញុំមិនដែលទទួលបានពាក្យបែបនឹងពីពួកគាត់ទេពួកគាត់មានតែលើកទឹកចិត្តអីចឹងទាំងគ្រូទាំងអីហ្នឹងបើតាយើងស្អីម្នាក់ឯងហ្នឹងមិនដែរក៏ផ្ដល់តម្លៃអត់ដែរនិយាយពាក្យអីដែលជាបង្អាក់អារម្មណ៍របស់យើងថាឡើងចង់យុវជនសុភាដែលជាអ្នកស្រឡាញ់ឧបករណ៍ភ្លេងបុរាណម្នាក់ដែរបានរៀបរាប់ថាគាត់បានចំណាយពេលវេលាទំនេរពីការសិក្សានិងការងារដើម្បីឆ្លៀតរៀនឧបករណ៍ភ្លេងមួយនេះព្រោះយល់ថាវាជាឧបករណ៍ភ្លេងបង្ហាញពីអត្តសញ្ញាណនិងដួងព្រលឹងខ្មែរការរៀនឧបករណ៍ខ្សែដៀវនេះកើតចេញអំពីចិត្តច្រើនជាងមានន័យថាចិត្តស្រឡាញ់នៅឧបករណ៍ភ្លេងខ្មែរតាមពិតខ្ញុំស្រឡាញ់ច្រើនទៀតដូចជាចាប៉ីដូចជាខ្លុយដូចជាអីក៏ប៉ុន្តែដោយសារតែទី1ខ្ញុំគិតថាខ្សែដៀវគឺជាឧបករណ៍មួយដែលមាន ແມ່ນតែទៅនៅកម្ពុជាក្រៅតែពីលោកប្រតិចារកសលតន្ត្រីវិទ្យាធរសុកលុចដែលជាវីរៈសិល្បករនិងជាអ្នកដែលចេះលេងតន្ត្រីតាមបែបខ្សែមួយនេះ ក្រៅពីមរណភាពរបស់លោកប្រតិចារក្នុងចង្កោមអ្នកចេះលេងឧបករណ៍ភ្លេងនេះគឺមានមិនច្រើននោះទេ កថាដែលសំខាន់ហ្នឹងគឺឧបករណ៍ហ្នឹងពិបាកក្នុងការធ្វើមែនតើព្រោះវាផ្សំឡើងពីជ្រុកស្ដៀវហើយយើងដឹងស្រាប់ហើយជ្រុកស្ដៀវត្រូវការដាំដល់ខ្លួនឯងថែទាំបើមិនបើអត់មានការថែទាំទេសដៀវនឹងវាវៀចអីយើងអត់បានយកបានទេយើងត្រូវមើលបណ្ឌិតមើលលើស្ដៀវនឹងវាឃ្លោកវាមូលអត់ណាវាមានក្បាលកំពួយវាអញ្ចឹងមែនតើទៅគឺពិបាកសម្រាប់អ្នកថៃអ្នកចង់រៀនក៏ពិបាកដែរដោយសារតែអត់សូវមានសាលាដូចជាចាក់ស្ដែងពួកខ្ញុំផ្ទាល់គឺមករៀននេះគឺយើងរៀននៅតាមអញ្ញេឋាននៅតាមសញ្ញាផលសាលាណាយើងសុំគេមកគ្រាន់តែរៀនហើយនឹងយើង សំជើញលោកគ្រូខាងផ្នែកស្ដៀវនោះមកជួយបង្ហាត់ពួកយើងពីមួយដោយសារតែគេអត់ស្ទាន់ស្គាល់ឧបករណ៍ហ្នឹងហើយមួយទៀតឧបករណ៍មួយហ្នឹងវាជាឧបករណ៍ដែលពិបាករៀនជាងគេហើយវាមានខ្សែតែមួយជាងទៅធ្វើឲ្យគេគេថាបើគេចង់រៀនឧបករណ៍ភ្លេងខ្មែរដែលគេញៀចចេះនៅក្នុងការប្រើដើម្បីបកលបជាកម្មវិធីបានគេទៅរៀនឧបករណ៍ផ្សេងវិញយើងវាលេងអត់សូវបានច្រើនឱកាសច្រើន នៅក្នុងឱកាសនៅក្នុងកម្មវិធីរបស់រជនតន្ត្រីរបស់សិល្បៈណាមតៈដូចជា នៅពេលដែលខ្ញុំទទួលបានការផ្លាស់ប្ដូរទៅរៀននៅប្រទេសជប៉ុនលើកទី គាត់ឆ្ងល់ហេតុអីបានជាសាដៀវខ្សែតែមួយអាចលឺសម្លេងខុសៗគ្នាហើយសម្លេងរបស់វាគឺរងងំហើយធ្វើឲ្យយើងមានអារម្មណ៍ថាខុសផ្លាយពីបែបតន្ត្រីសម័យជាច្រើនមានន័យថាសម្លេងវាគឺលក្ខណៈថាចេញពីដួងចិត្តច្រើនសម្រាប់ដានី បើសិនជាមានឱកាសខ្ញុំនឹងធ្វើវាពួកអីបើសិនជាគាត់ក៏ឧបករណ៍នឹងអញ្ចឹងទៅយើងចង់ចូលផ្សាយហើយយើងចង់បង្រៀនវាគឺលក្ខណៈដូចជាលោកគ្រូរបស់ខ្ញុំខ្ញុំមកគាត់ហ៊ានថាគាត់ទៅរៀនមកពួកខ្ញុំខ្ញុំក៏អត់ចេះដែរចំពោះសុភាវិញយល់ឃើញថាការដែលបានសិក្សាឧបករណ៍ភ្លេងខ្មែរមួយនៅក្នុងចំណោមឧបករណ៍ភ្លេងផ្សេងទៀតក៏ជាចំណុចចាប់ផ្ដើមមួយក្នុងការ ចូលរួម ថែរក្សានិងអភិរក្សឧបករណ៍ភ្លេងខ្មែរដែលយុវជនបច្ចុប្បន្នអាចធ្វើបានក៏ប៉ុន្តែអ្វីដែលសំខាន់នោះគឺយើងបានកាន់ឧបករណ៍មួយនេះហើយយើងចេះលេងវា យ៉ាងស្អុយបំផុតក្នុងជីវិតយើងក៏យើងអាចនិយាយបានថាយើងអាចការពារនៅវប្បធម៌ដូនតារបស់យើងមួយយ៉ាងស្អុយបំផុតក៏យើងអាចបង្ហាញទៅកាន់អ្នកដែលអត់ចេះមានន័យថាអ្នកដែលគាត់អត់បានដឹងពីឧបករណ៍នោះបានស្គាល់ខ្លះដែរមែនតើទៅនៅពេលដែលពួកខ្ញុំមករៀនខ្ញុំស្ពាយវាពីក្រោយហើយគេអត់ស្គាល់គេស្មានតែអីគេសួរតើវាជាហ្គីតាឬមួយក៏ជាឧបករណ៍ទ្រហើយខ្ញុំប្រាប់គេសាដៀវ ឬក៏ឯកតន្ត្រីគេថាអីឯកតន្ត្រីនឹងអីគេនេះហើយគឺជារឿងមួយដែលយើងអាចនិយាយថាឈឺចាប់សម្រាប់យើងនៅពេលដែលកូនខ្មែរយើងបានស្គាល់ថាអូខេឧបករណ៍នេះគឺឈ្មោះអីហើយឧបករណ៍នេះមានរូបរាងយ៉ាងម៉េច លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញ 1 ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកអរគុណសិដ្ឋាដែលជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉ុនសុភ័ណ្ឌនិងសហការីវិទ្យុបារាំងអន្តរជាតិ RFI សូមអរគុណសូមជម្រាបលា